ជំទាវអង្គញាតែងតែជួយចូលរួមទោសាធុសាធុសាធុហើយថ្ងៃនេះបានអញ្ជើញមានថវិកាទ្រទ្រង់វត្តប្រាសាទស្រះកដាខ្ចាស់ហើយរួមទាំងអង្គហើយអាហារូបត្ថម្ភរបស់របរគ្រឿងទេសភេសជ្ជៈប្រដាប់ប្រដាដោយសារលោកជំទាវអង្គញាត្រីតនាគាត់ជាពុទ្ធសាសនិកដែលជានិច្ចកាលតែចូលរួមត្រួតត្រងលើវិស័យពុទ្ធសាសនាហើយរដូវកាលចូលចាំព្រះវស្សាក៏ឆ្លៀតអញ្ជើញមកកាន់ទីនេះចឹងទេសូមប្រសិទ្ធពរជ័យសិរីសួស្តីវិបុលសុខកើតមានចំពោះលោកជំទាវអង្គញាត្រីតនានិងលោករស់រិទ្ធិសាលរួមទាំងក្រុមការងារទាំងអស់ដែលបានអញ្ជើញមកកាន់វត្តប្រាសាទស្រះកដាខ្ចាស់នេះសូមអ្នកទាំងពីរនិងក្រុមគ្រួសារក្រុមការងារទាំងអស់ជួបតែពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិទាំង៣សម្បត្តិមនុស្សទេពតាសម្បត្តិអស្ចារ្យប្រណិពានលោកជំទាវអង្គញានិងក្រុមគ្រួសារក្រុមការងារប្រាថ្នានៅពូណាសម្បត្តិណាសូមឲ្យបានសម្រេចដោយបំណងប្រាថ្នាសូមអនុមោទនាជាយន្តោពោធិយាមូលេសាខ្យានាងនន្ទវាទនោអេវាំងទ្វាំងវជាយោកិលេអបរាជិតបាលង្កេសិសេបថាវិបោខរេអភិសេកេសពពោធិយានាងអង្គមបន្តោបមោមសមៀងកិលៀងសពភិតាំងសហន្ធតាំងសខណោសមហន្តោចសយតហង្ប្រមចារីសពតេខណាំងកាយកម្មាំងវាចាកម្មាំងបតេខណាំងបណៃធីទេបតេខណាបតេខណានិការត្វានលផន្តតេបតេខេនេភវេតុសពមៀងកិលៀងមង្គលទាំងពួងរាខន្ធសពទេវតាសូមទេវតាទាំងអស់បីបាយរសានៅអ្នកសពពុទ្ធហេនុភាវេអ្នកដោយអនុភាពនៃប្រពុតជាម្ចាស់សពធម្មាអនុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃាអនុភាវេអ្នកដោយអនុភាពនៃសតិយសោថៃភវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាលោកជំទាវអង្គញានឹងអញ្ជើញជ្រុចទឹកតិចទៅថ្មអណ្ដំសោធរផងទេវិកន្តវានិវេតយងសំពេលោកម្មហេយេសន្តាជីវន្តាហរហេតុកម្មភោជនាងសាពេលផន្តមិមេចេតសានទេសុំផលនៃចន្ទឯជ្រះថ្លាក្នុងព្រះរតនត្រ័យនោផលនេះផលសម្រាយចូលជាផលសម្រាយចូលជាផលសម្រាយផងសាធុសាធុសាធុណែជាងជាងក៏នៅលើ